ជាទស្សនីយជនជាទីមេត្រីនៅក្រៅប្រទេសสหរដ្ឋអាមេរិកបានចាប់ខត់ខ្លួនមកជាស្ថាបនិកនៃ website WikiLeaks ដ៏ល្បីល្បាញដែលជា website ទំលាយការសម្ងាត់នោះនៅពេលនេះប្រធានាធិបតីនៃប្រទេស Mexico បានលើកឡើងថាលោកនឹងស្នើទៅកាន់លោកចៅ Biden ដែលជាប្រធានាធិបតីនៃสหរដ្ឋអាមេរិក អរពិចារណាបព្វព័ន្ធទៅនឹងសំណុំរឿងនេះ lang វិញមិនតែប៉ុណ្ណោះប្រធានាធិបតីនៃប្រទេស Mexico ក៏បានបញ្ជាក់ផងដែរថាលោកស្វាកុមចំពោះការដាស់លែងស្ថាបនិកនៃ website Wiki link នេះនេះបតាមការជាងផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters ដែលបានជាងផ្សាយនៅថ្ងៃទី24ខែមិថុនាឆ្នាំ2022 ប្រធានាធិបតីមិកស៊ិកលោក Andres Manuel Lopez Obrador ក្នុងសព្ដានេះបាននិយាយថាលោកគ្រងស្នើឲ្យប្រធានាធិបតីអាមេរិកលោក Joe Biden ពិនិត្យក៏ដូចជាពិចារណាឡើងវិញឲ្យបានຫມົດចតជំនួញសំណុំរឿងស្ថាបនិក website ដំណាលការសម្ងាត់ Wikipedia គឺលោក Julian Assange ហើយលោកក៏បានបន្តបន្ថែមថាមិកស៊ិកបើកទ្វារស្វាគមន៍ប្រសិនបើរូបលោកត្រូវបានគេដកលែងនេះបានតាមការដកស្រង់ការចិញ្ចឹមផ្សាយពីទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃសុក្រទី24ខែមិថុនាឆ្នាំ2022 ទីភ្នាក់ងារថតបដិមិកសិចបានលើកឡើងដូចនេះថាខ្ញុំនឹងស្នើលោកប្រធានាធិបតីបៃដិនឲ្យពិចារណាអំពីបញ្ហានេះមិកសិចនឹងបើកទ្វារទទួលលោកអាហ្សង់ប្រសិនបាលលោកត្រូវបានដោះលែងលោកលោកប៉េសអូបរ៉ាដឺនឹងត្រូវជួបជាមួយលោកបៃដិននៅខែកក្កដាខាងមុខក្រោយមិនទៅចូលរួមកិច្ចប្រជុំកំពូលទ្វីបអាហ្វ្រិកដែលរៀបចំឡើងនៅទីក្រុង Los Angeles កាលពីពេលកន្លងទៅនេះ ក៏បញ្ជាក់ថាលោកជូលៀនអាសាងត្រូវបានអាញាធិការអាមេរិកតាមចាប់ខ្លួនក្រោមបទចោទប្រកាន់សរុបចំនួន18រងមានទាំងបទល្មើសចារកម្មផងដែរពាក់ព័ន្ធនឹងឯកសារសម្ងាត់ជាច្រើនស្ដីពីកំណត់ហេតុយុទ្ធភីនិងសារឆ្លើយឆ្លងការទូតរបស់រដ្ឋាភិបាលអាមេរិកដែលត្រូវបានទម្លាយនៅលើគេហទំព័រ Wikipedia កាលពីសប្តាហ៍មុនលោកអាសាងត្រូវបានអង់គ្លេសយុបប្រមធ្វើជាបានរូបលោកតកង់សារ៉តអាមេរិកដើម្បីប្រជុំការកាត់ទោស